Chiang Mai. ក្លាយជាទីក្រុងមានខ្យល់ពុលបំផុតលើពិភពលោកនាពេលបច្ចុប្បន្ននេះនៅព្រឹកថ្ងៃទី30មួយខែមីនាឆ្នាំ2028នេះខេត្តឈៀងម៉ៃប្រទេសថៃត្រូវបានគេរាយការណ៍ថាក្លាយជាទីក្រុងដែលមានខ្យល់ពុលក្នុងបរិយាកាសបំផុតលើពិភពលោកនាពេលបច្ចុប្បន្ននេះក្រោយពីផ្សែងអាប់ក្រាស់ខ្មឹកមានបាទមានខ្សែភីពេញខេត្តបាត់ហើយកម្រិតគុណភាពខ្យល់បានបាទឡើងខ្ពស់ជាង ពីរយ22នេះគឺជាកម្រិតខ្យល់ពុលខ្ពស់បំផុតប្រចាំប្រវត្តិសាស្ត្រខេត្តឈៀងម៉ៃដែលគេសង្ស័យថាអាចបណ្តាលមកពីរលកកម្ដៅនិងឥទ្ធិពលនៃភ្លៀងនៃអភ្លើងឆេះព្រៃតាមតំបន់ផ្សេងៗនោះមន្ត្រីជំនាញនៅផ្នែកសុខភាពថៃក៏បានបញ្ជាក់ថាផ្សែងអាប់នៅក្នុងបរិយាកាសនៅក្នុងខេត្តឈៀងម៉ៃគឺប៉ះពាល់សុខភាពជាខ្លាំងបាទដោយនៅពេលអ្នកបាទប៉ះពាល់នឹងស្រូវវាចូល វានឹងធ្វើឲ្យបាទឆេះឈួលក្នុងច្រមុះហើយអាចប៉ះពាល់ដល់ផ្នែកតេតិននឹងទឹកហៀបាទទឹកអត់ផ្នែកបាទគឺទឹកផ្នែកហៀចេញមកក្រៅបាទយើងនឹងជម្រាបថាពិតជាបាទមិនគួរជឿទេបងប្អូនចំពោះខេត្តបាទឈៀងម៉ៃណាបាទបច្ចុប្បន្នអាជ្ញាធរខេត្តឈៀងម៉ៃកំពុងតែត្រៀមមកការពារចំនួន10,000ដុំដើម្បីចែកជូនប្រជាពលរដ្ឋទូទាំងខេត្តគណៈដែលពេលដែរសាលាជាច្រើនដែលកំពុងតែបើកបង្រៀនត្រូវបានរៀបចំ បែងចែករួចជាស្រេចហើយធ្វើការបាទកែប្រែដោយសិក្សានិងធ្វើការនិងអាចធ្វើសកម្មភាពនៅក្នុងថ្នាក់រៀនមានម៉ាស៊ីនត្រជាក់ជាមួយនឹងម៉ាស៊ីនបន្សុទ្ធខ្យល់ហើយហាមក្មេងៗចេញក្រៅអគារជាដាច់ខាតបាទពុំចាំបាច់ប៉ះសិនបាទស្ថានភាពកាន់តែធ្ងន់ធ្ងរអគារធ្វើការនិងសាលារៀនប្រចាំខេត្តនឹងត្រូវបានបិទជាម្ដងសាំងសិន ចំណែកជារឿងរ៉ាវមួយទៅតាមបងប្អូនហ្មងបាទដូចខ្ញុំនិយាយកាលពីកន្លងតើតើតឹងប្រទេសថៃណាតំបងឡើយថាទីក្រុងបាងកកគឺជាទីក្រុងមួយដែលថាមានបរិយាកាសមិនល្អឥឡូវនេះគឺនៅក្នុងខេត្តឈៀងម៉ៃគឺជាខេត្តមួយដែលថាមានបរិយាកាសរកខ្យល់ពុលខ្លាំងបំផុតនៅលើពិភពលោកណាបាទចឹងនេះជាបញ្ហាថាជាអតិពលធ្ងន់ធ្ងរមែនតើតឹងនឹងប្រជាពលរដ្ឋនៅក្នុងខេត្តហើយជាពិសេសហ្នឹងគឺបាទ តាមអ្នកវិទ្យាសាស្ត្រក៏អ្នកជំនាញផ្នែកបាទសុខភាពថៃក៏បានបញ្ជាក់ថាមកពីផ្សែងនៅក្នុងបរិយាកាសហ្នឹងគឺខ្លាំងពេកតែកតឹងនឹងផ្សែងប៉ះពាល់ដល់សុខភាពហើយជាពិសេសហ្នឹងគឺនៅពេលដែលយើងស្រូបឬក៏បាទប៉ះពាល់វានឹងបណ្ដាឲ្យបាទឈួលបាទឆេះឈួលក្នុងច្រមុះនឹងអាចប៉ះពាល់ដល់ភ្នែកបាទគឺភ្នែកមានការហៀរទឹកភ្នែកចេញមកក្រៅហើយមួយវិញទៀតហ្នឹងគឺបណ្ដាអ្វីដែលបណ្ដាឲ្យមានបញ្ហានេះគឺដ
ខ្ញុំនៅជាបញ្ហាធនធានមែនតែបងប្អូនដែរប្រទេសថៃក៏មានណាស់មកដល់ហើយព័ត៌មានដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា